จำนวนเนี่ยสลับโดยซาโควิด -19 ในรัฐนิวยอร์กมีรอฮอดอตึมวยเมิดบุญปวมประบายรอยสามสปีเนี่ยหายทีนึงดูตัวออนไลน์นำบงกีในกัมพูชีOS Revolt Cambodia ជាផលិតផល OS ហើយជានមុខគេនៅកម្ពុជាអភិបាលរដ្ឋញូវយ៉កលោកអាន់ដ្រូឃ្យូម៉ូបានថ្លែងនៅថ្ងៃប្រហោះសប្តាហ៍នេះពេលវេលានៅញូវយ៉កថាការធ្វើពាណិជ្ជកម្មមិនចាំបាច់នានាព្រមទាំងសាលារៀនផងដែរនឹងត្រូវបន្តបិទទ្វាររហូតដល់ថ្ងៃទី15ខែឧសភាដើម្បីឲ្យអាជ្ញាធរអាចបន្តកាត់បន្ថយអត្រាអ្នកឆ្លងជំងឺ COVID-19 ទៅមុខទៀតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនាព្រឹកថ្ងៃសុក្រទី17ខែមេសាឆ្នាំ2020កន្លងមកនេះរដ្ឋញូវយ៉កតែឯងមិនត្រឹមតែជាកន្លែងដែលមានករណីឆ្លងជំងឺ COVID-19 ច្រើនជាងគេបំផុតនៅសហរដ្ឋអាមេរិកប៉ុណ្ណោះទេប៉ុន្តែក៏ច្រើនជាងនៅប្រទេសកម្ពូលផ្សេងទៀតនៅលើពិភពលោកផងដែរកត់ត្រឹមថ្ងៃប្រហោះសប្តាហ៍នេះរដ្ឋថាត់នៅភៀអេសានសហរដ្ឋអាមេរិកមួយនេះមានករណីឆ្លង COVID-19 សរុបរហូតដល់ទៅ 223,691 ករណីក្នុងនោះអ្នកស្លាប់មានរហូតដល់ 14,832 នាក់ខណៈសហរដ្ឋអាមេរិកទាំងមូលមានអ្នកឆ្លងសរុប 677,570 ករណីក្នុងនោះស្លាប់សរុប 34,617 នាក់និងជាសះស្បើយឡើងវិញ 57,508 នាក់គួរបញ្ជាក់ថាសម្រាប់ការបន្តបិទទ្វារខាងលើនេះអភិបាលរដ្ឋញូវយ៉កក៏បានពិភាក្សាជាមួយបណ្ដារដ្ឋក្បែរខាងផងដែរលោកអភិបាលអាន់ដ្រូឃ្យូម៉ូបានណែនាំឲ្យប្រជាជនក្នុងរដ្ឋបន្តការពាក់ម៉ាស់នៅគ្រប់ទីកន្លែងសាធារណៈនិងរាល់ពេលធ្វើដំណើរតាមយានជំនិះផ្សេងៗទៀតបន្ថែមពីនេះរដ្ឋញូវយ៉កក៏បានត្រៀមបើកដំណើរការសេដ្ឋកិច្ចឡើងវិញនៅប៉ុន្មានសប្តាហ៍ខាងមុខនេះផងដែរក្រោមកិច្ចសហការជាមួយបណ្ដារដ្ឋផ្សេងទៀតខ្ញុំបាទសំណាងពីទូអនឡាញ TNM OS Revolt Cambodia ជាផលិតផល OS ហើយឈានមុខគេនៅកម្ពុជា